ខ្ញ네 <unto> ុ <Mc Brown> ំប <and the> ានសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទុកជ័យលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានបានលើកយកនៅអន្តរបទបទមានមួយទៀតឲ្យដែលមានចំណងជើងថាដូចមិនសំសោះមកកូនស្រីនៅផ្ទះម្នាក់ឯងអបស្កតេហៅខាងប្រុសទិញអីមកញ៉ាំដល់លឺក្រែក្នុងបន្ទប់តទៅពេលគ្រួសារខ្លួនមកតនខាងប្រុសជក់ខ្នោះបាទមកអ៊ីចឹងបាន បាទមានហេតុការណ៍នៅកោបឃញបាលមួយបានកើតឡើងនៅគណៈពេលដែលមានករណីយុវជនម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចជំនាញនៃអធិការដ្ឋាននគរបាលស្រុកថ្មគោលចុះគាត់ខ្លួនយកមកសាកសួរបន្ទាប់ពីសមត្ថកិច្ចទទួលបានពាក្យបណ្ដឹងពីអាណាព្យាបាលក្មេងស្រីរងគ្រោះដែលបានចាត់ប្រកាសថាបានរំលោភភេទជាមួយនឹងកូនស្រីរបស់ខ្លួន បការខាត់ខ្លួននេះដោយមានការអនុញ្ញាតពីអាយដំស្នងការសាត់កំសាន្តនិងដោយមានការឯកភាពពីអាយដំព្រីអញ្ញាកែវសុជិតបានធ្វើឡើងនៅថ្ងៃទី15ខែតុលាឆ្នាំ2021វេលាម៉ោង1:20នាទីនៅឃុំអូតគីស្រុកថ្មកូលខេត្តបាត់ដំបង តាមពាក្យបណ្ដឹងគឺបានបជាថាក្មេងស្រីដែលជាអនីតិជនអាយុក្រោម15ឆ្នាំគឺនៅផ្ទះម្នាក់ឯងហើយក៏បានទ្រុសทรัพย์បាទឲ្យជនសង្ស័យឈ្មោះបាទរសថោប្រភេទប្រុសអាយុ18ឆ្នាំរស់នៅក្នុងមូលដ្ឋានខាងលើមាតិញរបស់មកឲ្យញ៉ាំនៅពេលនោះគឺអាភៀគីខាងប្រុស ក៏មានរួមភេទជាមួយនឹងក្មេងស្រីនោះរហូតដល់បានសម្រេចតែប៉ុន្តែត្រូវបានបងប្អូនខាងក្មេងស្រីមកទន់ក៏បានចាប់ខ្លួនប្រគល់ឲ្យទៅខាងសមាគមបានសមាគមនៃកបាលស្រុកថ្មគោលបានសម្រេចធ្វើការគាត់ខ្លួនจนសង្ស័យខាងលើបន្តពីទទួលបាននៅពាកបណ្ដឹងរបស់អាណាព្យាបាលដោយបានសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការដ្ឋាននៃកបាលខេត្តបាត់ដំបងហើយ បាទក្នុងការអនុវត្តទៅតាមផ្លូវច្បាប់បាទបាទអញ្ចឹងចម្ពោះបាទនេតជនបាទតបបីជាយើងបាទមានការយល់ព្រមពីខាងស្រីយ៉ាងណាក៏បាទយើងត្រូវតែមានទោសដែរបាទព្រោះថាបាទអាយុក្រោម15ឆ្នាំបាទគឺជាអនេតជនបាទបាទអរគុណចំពោះការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ាយបងប្អូនទុកជាលោកតាទាំងអស់ បាទសូមជួយចុច subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា